សូមស្វាគមន៍ចំពោះការមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាទៅជាមួយនឹង shell ខ្ញុំចូលទៅបង្កើត object មួយខ្ញុំ click sketch ហើយខ្ញុំ click ទៅលើ cycle ហើយខ្ញុំបង្កើតជារង្វង់ទាញវាចេញក្រៅមកបន្តមកទៀតខ្ញុំ extrude ឡើងលើ click select ទៅលើផ្ទៃនេះហើយទាញវាឡើងលើខ្ញុំកំណត់វាថា6 cm ចុះបន្តមកទៀតខ្ញុំចង់ធ្វើការ shell វាខ្ញុំចូលទៅកន្លែង tool ហើយខ្ញុំយកពាក្យថា shell click វាមកជាង shell គឺវាមានលក្ខណៈប្រហែលជាមួយនឹង icon នឹងដែរគឺយើងត្រូវបង្កើត hole មានថាយើងត្រូវបង្កើតប្រហោងទៅលើ object ដែលយើងបង្កើតជាលក្ខណៈ 3D ហ្នឹងអញ្ចឹងយើង click select លើវាមកហើយយើងត្រូវការ select ទៅលើផ្ទៃ click មកផ្ទៃខាងលើយើងចង់ធ្វើ shell បន្តមកទៀតយើងឃើញមានសញ្ញាព្រួញអញ្ចឹងយើងអាច click ទាញចូលក្នុងឃើញយើងបង្កើតអាហ្នឹងជាលក្ខណៈចូលក្នុងហើយបើយើងចង់ទាញវាចេញក្រៅ click ទាញចេញក្រៅមកហើយអានេះគឺជាសាច់របស់វានេះចម្ងាយពីចំណុចនេះមកចំណុចនេះគឺ1 cm 1 cm នេះគឺយើងបញ្ចេញមកខាងក្រៅនៃទំហំ original ទំហំដើមរបស់យើងបើសិនបើយើងទាញចូលក្នុងគឺវាវិជ្ជមានអញ្ចឹងអានេះគឺ 1.2 cm មានន័យថាចម្ងាយពីចំណុចផ្ទៃ original ផ្ទៃដើមរបស់វាមកផ្ទៃដែលយើងបង្កើតថ្មីនេះបន្តមកនេះយើងចុចពាក្យ done អូខេអញ្ចឹងខ្ញុំចូលទៅបង្កើត object មួយទៀតខ្ញុំ click ទៅលើ ប្លង់ top ក៏បានហើយខ្ញុំចូលទៅ sketch click ទៅលើ rectangle ហើយខ្ញុំបង្កើតវាជាចតុកោណកែងហើយខ្ញុំ click close ចូលទៅកន្លែងនេះខ្ញុំយកពាក្យថា default view បន្តមកទៀតខ្ញុំ extrude វាឡើងលើខ្ញុំ click select ទៅលើផ្ទៃនេះមកហើយខ្ញុំ click សញ្ញាព្រួញទាញឡើងហើយខ្ញុំកំណត់វា6 cm ដែរអូខេបន្តមកទៀតខ្ញុំចូលទៅកន្លែង tool ហើយចូលទៅ shell ខ្ញុំ select ផ្ទៃវាកន្លែងនេះយើងចង់ដាក់កន្លែងណាក៏បានឧទាហរណ៍យើងចង់shell កន្លែងផ្ទៃខាងមុខនេះអញ្ចឹងយើង select លើវាមកហើយយើងទាញសញ្ញាព្រួញឡើងលើឬក៏ចុះក្រោមអញ្ចឹងយើងឃើញណាអញ្ចឹងបន្តទៀតយើងឲ្យធ្វើការកំណត់អំពីទំហំសាច់របស់វាឧទាហរណ៍យើងចង់បានប៉ុន្មានឧទាហរណ៍យើងចង់បាន1 cm យើងដាក់1 cm មកចុច confirm វាអញ្ចឹងមានន័យថាសាច់របស់វាគឺ1 cm ហើយយើងចុច done ដើម្បីធ្វើការបញ្ចប់វាអញ្ចឹងសម្រាប់មេរៀននេះគឺយើងសិក្សាទៅជាមួយនឹង shell សូមអរគុណសូមជម្រាបលា